Alap Jo. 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 លោកទទួលយកបានដែរទេទទួលបានចាំហើយទទួលបានចាំហើយមិនទទួលបានចាំហើយក៏ទទួលពេលនេះគឺលោកគិតថាយ៉ាងម៉េចធ្លាប់គិតរាប់មិនអស់ហើយក្នុងស្ថានភាពអាឡានយុស្លាមសូម្បីតែការគិតក៏គិតមិនដល់គឺកន្លងផុតទៅមើលបន្តទៀតដែរទីពេលបាក់គិតពេលដែលឈិនយាដឹងអំពីដំណឹងរបស់អាឡានយុស្លាមអាចនឹងមានការឈឺចាប់ទូបង្គំមិនដាច់ចិត្តមើលនៅតែចង់ទៅមើលចង់ឃើញការពិតថាវានឹងយ៉ាងម៉េចគួរឲ្យស្ដាយមិនបានជិះលោកគ្រូមកឈិនយាពីមុនអាឡាន់យុមានសម្បត្តិ20ច្បាប់នៅនឹងកន្លែងឯងយើងមកយកទៅវិញចំនួននាងហេតុអីក៏ស្រាំតែមកយកនាងទៅវិញឯងនឹងសួរហេតុអីទៀតក្នុងចិត្តឯងមិនដឹងច្បាស់ទេអសរស្នេហ៍មួយនេះយើងមិនធ្លាប់ប្រឡាក់យើងប្រកាសជាមិនដឹងថាក្នុងចិត្តពួកឯងកំពុងតែគិតពីអ្វីទេប៉ុន្តែហេតុតែខ្លួនឯងខ្វល់ខ្វាយអំពីអាឡាន់ជក់តែចាំបាច់អីបង្ខំនាងដល់ស្ថានភាពដូចនេះជំរឿរបស់ឯងជំរឿរបស់នាងសិតតែបំណងទេវតាបានហើយមកថ្ងៃនេះយើងគិតពីបំណងប្រាថ្នារបស់នាងដែលចាក់ចេញហើយយកសម្បត្តិទៅឲ្យគេទីចាក់ចេញលោកគ្រូជួយនាងហើយបើជាយកនាងចាក់ចេញហេតុអីក៏ឯងដឹងថាគឺយើងជាអ្នកជួយនាងលោកគ្រូមិនមែនទទួលបានសម្បត្តិដែលខ្ញុំសរសេរទៅទីសម្បត្តិនោះពិតជាឯងជាអ្នកសរសេរខ្ញុំខ្លាចមនុស្សក្រមអង្គររបស់លោកគ្រូមើលដឹងក៏ត្រាប់តាមអសរអ្នកដទៃលោកត្រូវបែរជាគ្មានអារម្មណ៍អាឡាន់ជួយមិនដឹងទីហើយចាប់ពីនេះនាងទៅណាទេឬមួយគ្មានមនុស្សប្រាប់ឯងទេអាឡាន់ជក់ទៅសមរភូមិទៅប្រយុទ្ធម្នាក់ឯងហើយសមរភូមិហើយបានជិះលោកគ្រូមកទីនេះប្រកាសជាឯងជួយខ្ញុំចាចេញមិនខ្វល់ថានេះនៅទីណានោះទេពួកជើងពេលនេះទៅរនាងពេលនេះខ្ញុំនឹងអាឡាន់ជក់គឺមានកំហុសចំណាក៏ដោយក៏មិនអាចឲ្យខុសមួយជំហានទៅមុខទៀតទេឈិនជាបើជំហាននេះខុសទៀតប្រកបជាដាក់ខុសហើយយុទ្ធស្លាប់ហើយស្លាប់ហើយមែនទេអាឡាន់យុទ្ធស្លាប់ហើយមិននឹងអាចទៅមិននឹងអាចអាចបើជាអ្វីក៏មិនដឹង
សម្បត្តិឯងពីមុនឆិនហួរគឺបានឲ្យឯងមើលហើយពីមុនគឺនិយាយថាចិត្តនេះគឺគ្មាននិស័យមង្គលការនឹងឯងឯងនឹងនាងដដាំទៅមកនាងធ្វើចិត្តទូលីដល់ចុងក្រោយមានរបស់ខ្លះនាងក៏ទទួលជោគមិនបានដែរមុននាងទៅទលេសិញស៊ីថានាងអាចមកវិញតែស្មានមិនដល់ថានាងទៅលើកនេះគឺស្លាប់សោះមិនអាចទេមិនអាចទេអាឡានជុំមិនអាចស្លាប់ទេនាងមិនអាចស្លាប់នោះទេសំបីតែលោកគ្រូនិយាយក៏ខ្ញុំមិនអាចជឿបានដែរនាងស្លាប់ហើយអាឡានជុំស្លាប់ហើយឆានជីឯងជឿក៏ដោយមិនជឿក៏ដោយអាឡានជុំបានស្លាប់បាត់ដែរលៀងស្លាប់បាត់ហើយឈិនហួរហើយនឹងជីនុគេទើបដឹងប៉ុន្តែព្រោះតែអំណាចស្ដេចគ្រប់ចាំងពួកទ្រង់លាក់បាំងជើងយូរមកហើយប៉ុន្តែយើងបែរជាមិនយល់ថាពួកទ្រង់ហេតុអីត្រូវលាក់បាំងនឹងឯងនេះព្រះមហាតើពេលនេះនេះណាទេអាឡានជក់បដូរជីវិតក្នុងសមរភូមិម្នាក់ឯងទៅបើកអន្ទាក់ហងអន្ទាក់បូរាណនេះសាហាវលេបជោគដួងវិញ្ញាណរបស់នាងបាត់ទៅហើយរលាយទៅជាធូលីរស័តទៅតាមទលេស៊ីស៊ីងคล้ายទៅជាប្រលឹងអន្តាច់ទៅហើយប្រួយទៅទៅបជាអាចុះភ្លាមព្រះមេដាកំអីបាត់កំអីចុះភ្លាមចុះភ្លាមអាចុះភ្លាមចុះភ្លាមព្រះមេដាបាំងចដុនមួយបាំងចដុនមួយកំអីបាំងចដុនមួយជានោះជាដល់មួយជីនូបាញ់ជាដាត់មួយ
នោះព្រះមាតាបងច្បាស់មួយបងច្បាស់មួយបងច្បាស់មួយអាយុឡានបានស្លាប់ហើយបងចាំបាច់ធ្វើអញ្ចឹងថ្វាយទេខ្ញុំមកវិញព្រះមាតាបងច្បាស់មួយបងច្បាស់មួយបងច្បាស់មួយអាយុឡានបានស្លាប់ហើយចាំខ្ញុំមកវិញបងគឺជឿចិត្តអូនទោះបីជាអូនលេងសើចជាមួយនឹងបងអូនមិនគួរដាច់មេត្តាជាមួយបងទេទោះបីជាមានឱកាសអ្វីបងប្រែជាទៅជាអ្វីក៏អាចបានជួបជាមួយនឹងអូនទៀតអានឡានជួបអូនដឹងដែរទេការអត់ទ្រាំរបស់បងពិតជាដើម្បីអ្វីទេការហាមឃាត់ចិត្តការប្រុងប្រយ័ត្ននេះដើម្បីអ្វីទេបងរស់នៅតទៅទៀតដើម្បីអ្វីទេទីនេះមានភ្នំតកមានផ្កាបាក់សីបើអះឡានយុស្ងប់សុខនៅទីនេះជាងពិតជាល្អហេតុតែអះឡានយុមិនត្រឡប់មកវិញអញ្ចឹងក៏នៅជាមួយនាងទេទីនេះក៏ជាទីបញ្ចប់របស់ខ្ញុំហើយក៏ជាទីបញ្ចប់របស់អ្នកទាំងអស់គ្នាដូចគ្នាជិលយាក្រំតាជាប្រធានមន្ត្រីទេវតាអម្បោបាក់សីស្លាប់ប៊ីអ៊ីកំឡុងបំផ្លាញវិច្ដីមកពីណាគួរតែមើលឲ្យចំសិនទេចាស់ស៊ីជឺហើយបានជិះលោកគ្រូជួយគេពួកគេគឺសម្លាប់អាឡានយុឈិនជីព្រោះយើងជាប្រធានមន្ទីរទេវតារបស់អម្បោបាក់សីស្លាប់ប៉ៃអ៊ីគ្រោះថ្នាក់ស្លាប់មួយអម្បោដូច្នេះយើងមិនអាចអោបដៃឈរមើលទេម្យ៉ាងទៀតអាឡានយុប្រហែលជាអាចស្លាប់ហើយគេអាចនឹងរស់ឡើងវិញអាយធ្លាប់លឺទីនៅឋានសួគ៌9ជាន់មានវត្ថុទឹកមួយឈ្មោះថាចង្គៀងចងព្រលឹងចង្គៀងចងព្រលឹងគ្រាន់តែអាចបន្តឲ្យមនុស្សធម្មតារស់ឡើងវិញមិនបែរជាពួកយើងទេ
វត្ថុគ្រប់យ៉ាងមានព្រំដែនឲ្យតែពួកយើងធ្វើតាមព្រំដែនជំទៀងចង់ប្រឡងបង្កើតកន្លែងចិញ្ចឹមមួយនោះអាឡាន់យុប្រហែលជាអាចរស់ឡើងវិញឯងគឺព្រមនាំជោគភាពស្ដាយក្រោយបញ្ចុះជាមួយនឹងនាងនៅទីនេះឬមួយចង់ជួបមុខនាងម្ដងទៀតខ្ញុំធ្វើបែបណាទៅឯងព្រមដើម្បីអាឡាន់ជួបបង្កើតសិលមួយជីវិតបង្កើតពិភពលោកថ្មីមួយសម្រាប់នាងពីដំបូងអាឡាន់ជក់គ្រាន់តែជាសម្បកខ្លួនមួយតែប៉ុណ្ណោះប៉ុន្តែឲ្យតែឯងប្រមូលយកដួងវិញ្ញាណដែលរលាយបាត់នាងនឹងអាចរស់ឡើងវិញសម្ដីនេះជាការពិតដែរទេប្រកាសជាការពិតហើយតែអាចមិនអាចជោគជ័យគឺត្រូវមើលទៅលើភាពអំណត់របស់ឯងខ្ញុំបាត់បង់អាឡាន់យូហើយអ្វីទៀតខ្ញុំមិនអាចបាត់បង់នោះទេខ្ញុំពេលនេះបង្កើតពិភពលោកមួយសម្រាប់នាងចិនជាតិមិនបាញ់ទះសារពីទីបង្កើតពិភពលោកថ្មីមួយត្រូវការធ្វើតាមសម្រួលបើធ្វើតាមឯងនេះលឿនណាស់កម្លាំងធៀបរបស់ឯងនឹងអាចចំណាយអស់ទៅចោលហើយខ្ញុំបាត់បង់អាឡាន់យូឲ្យតែនាងរស់ឡើងវិញចំណាយយុទ្ធសិលខ្ញុំមួយជីវិតក៏ខ្ញុំមិនថាយដែរយ៉ាអាឡាន់យុចាចេញពីខ្ញុំខ្ញុំក៏កាត់3រដូវដើម្បីនាងដើម្បីថ្ងៃនេះច្រឡំភ្នំហ្វានអ៊ីងមានតែរដូវរងាមានតែភាពត្រជាក់តែភាពភ័យខ្លាចខ្ញុំឲ្យអ្នកគ្រប់គ្នាត្រូវចាំឈ្មោះរបស់នាងគឺអាឡាន់យុទូបកុំស្មានថាលើផ្លូវស្នេហារបស់អាឡាន់យុទូបង្គំជាទូឯកកំសត់មិនធ្លាប់គិតថានិយាយពីពាក្យកំសត់ស្នេហាឈិនយៈឈ្នះទូបង្គំឆ្ងាយណាស់ដឹងពីលទ្ធផលហើយនោះខ្លាចតែមិនប្រកាន់ដោយជាលោកគិតទូបង្គំស្វែងរករឿងនេះច្រើនឆ្នាំក្រំតែចង់បានលទ្ធផលមួយតែទូបីជាណាក៏ដោយនេះគឺចុងក្រោយនៃលទ្ធផលមួយនេះមិញនេះលោកសួរខ្ញុំឈិនយាហេតុអីបានជាអាចនឹងមានកម្លាំងបំផ្លាញមេឃដីដូច្នេះខ្លះតែពួកជើងត្រូវត្រឡប់ទៅមើលដើមឈើរបស់គេមុននេះមុនគេចាប់កម្លាំងដួងវិញ្ញាណរបស់ឈិនយាត្រឡប់ទៅ300ឆ្នាំមុនហេតុអីក៏បង្ហាញខ្លួននៅឋានសួគ៌ទី9
នេះមិនមែនជាវិមានផៃឈិនទេពិតជាមានតាក់ទងនឹងខ្ញុំ